សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគ្រប់និងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារា។ខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាលោកនីរិទ្ធីចង់ឃើញលោកវ៉ាន់ដានិងលោកជីឌីវីតចាប់ដៃគូជាមួយនឹងគ្នាបង្កើតនូវកិត្យានុភាពកម្ពុជានៅក្នុងឱកាសប្រកួត SEA Games បាទលោកនីរិទ្ធីដែលគេស្គាល់ថាជាពិធីករម្នាក់ដែលមានអ្នកគាំទ្រច្រើននៅលើបណ្ដាញសង្គមបានបញ្ចេញនូវយោបល់ដ៏គួរឲ្យចាប់អារម្មណ៍មួយជុំវិញការផលិតបទចម្រៀងរួមគ្នារបស់តារាចម្រៀងរ៉េបល្បីឈ្មោះពីរឌួងគឺលោកវ៉ាន់ដានិងលោកជីឌីវីតគណៈដែលព្រឹត្តិការណ៍ប្រកួត SEA Games លើកទី32ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះកាន់តែខិតជិតចូលមកដល់នៅរសៀលថ្ងៃទី27ខែមករានេះលោកនីរិទ្ធីនិយាយថាប្រសិនបើគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡា SEA Games បើកទទួលយកការស្នើសុំមតិយោបល់ផ្សេងៗពីមហាជនសម្រាប់ព្រឹត្តិការណ៍ដ៏អស្ចារ្យនៅកម្ពុជានេះរូបលោកនឹងធ្វើការសំណូមពរឲ្យលោកវ៉ាន់ដានិងលោកជីឌីវីតចេញចម្រៀងរួមគ្នាមួយបទសម្រាប់ការប្រកួត SEA Games នៅក្នុងនាមជាម្ចាស់ផ្ទះលោកនីរិទ្ធីបាននិយាយយ៉ាងដូចនេះថាខ្ញុំជឿជាក់ថាព្រឹត្តិការណ៍ដ៏អស្ចារ្យរបស់កម្ពុជាមួយនេះនឹងទទួលបានការគាំទ្រនិងចាប់អារម្មណ៍កាន់តែខ្លាំងពីសំណាក់ស្រទាប់យុវវ័យថែមទៀតទោះជាយ៉ាងណាគិតមកត្រឹមម៉ោង3រសៀលថ្ងៃទី27ខែមករាឆ្នាំ2023គេនៅមិនទាន់មានការឆ្លើយតបឬក៏ប្រតិកម្មយ៉ាងណាពីខាងគណៈកម្មាធិការជាតិរៀបចំកីឡាប្រកួត SEA Games និងតារាចម្រៀងល្បីឈ្មោះទាំងពីរឌួងនៅឡើយទេប៉ុន្តែក្រោយពីបង្ហោះសារនេះមានមនុស្សភាគច្រើនពិតជាចង់ឲ្យមានការនិពន្ធហើយឲ្យតារាទាំងពីរឌួងនេះច្រៀងរួមគ្នាមែនបាទនៅក្នុងឱកាសប្រកួត SEA Games ដែលកម្ពុជាមាននាមជាម្ចាស់ផ្ទះក្នុងឱកាសនេះលោកនីរិទ្ធីចង់ឃើញលោកវ៉ាន់ដានិងលោកជីឌីវីតចាប់ដៃរួមគ្នាបង្កើតនូវកិត្យានុភាពរួមគ្នាប៉ុន្តែចំពោះគំនិតមួយនេះនៅមិនទាន់លេចចេញជារូបរាងនៅឡើយទេដោយសារតែមិនទាន់មានការឆ្លើយតបពីគណៈកម្មាធិការជាតិរៀបចំការប្រកួត SEA Games ឆ្នាំ2023នេះបាទដូច្នេះព័ត៌មានទី1នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទសូមស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានទី2ក្រោមចំណងជើងថាតើលោកខេមអាចរក្សាតំណែងជាតារាលំដាប់ជួរមុខបានតទៅទៀតឬអត់បាទពុកម៉ែបងប្អូនទាំងអស់គ្នាប្រកាសជាបានស្គាល់ហើយគឺលោកប៊ុនសុណារិនហៅថាលោកខេមដែលធ្លាប់តែជាអ្នកចម្រៀងឈានមុខគេនៅក្នុងផលិតកម្មថោនោះសម្រាប់ឆ្នាំ2023នេះលោកខេមហាក់កាន់តែចង្អៀតក្រោយពីមានការមកដល់ Galaxy នៅវត្រាដែលមានអតីតតារាហងមាសពីរឌួងគឺលោកព្រីសវ័តនិងលោកខេមរៈស្រីមុនដែលអាចនិយាយបានថាពេលនេះនឹងប្រឈមខ្លាយទៅជាតួរងមិនខានការលើកឡើងបែបនេះព្រោះតែលោកខេមហាក់នៅត្រឹងបន្ទាប់ពីមានការមកដល់របស់លោកព្រីសវ័តកាលពីខែសីហាឆ្នាំ2020ហើយថ្មីថ្មីនេះលោកខេមរៈស្រីមុនបានមកម្នាក់ទៀតហាក់នេះទាំងបទពិសោធន៍និងទីផ្សារចម្រៀងរួមទាំងអតិពលផងគេជឿថាលោកសុណារិន
ហៅថាលោកខេមនឹងមិនងាយប្រជែងតារាអុកញ៉ាទាំងពីរដួងខាងលើនេះបានឡើយប៉ុន្តែបើទោះបីជាយ៉ាងណាទាំងការចូលរួមនៅក្នុងផលិតកម្មក្លាក់ស៊ីនវត្ត្រារបស់លោកព្រីសវ័តនិងលោកខេមរៈស្រីមុនគឺលោកខេមមកស្វាគមន៍តារាចំណូលថ្មីនិងជារៀមច្បងដោយទឹកមុខរីករាយដូចគ្នាលោកខេមថែមទាំងធ្លាប់ចេញមុខបំភ្លេចថាលោកមិនដែលចាត់ទុករៀមច្បងលោកព្រីសវ័តជាឆ្អឹងទៅទាំងកដូចអ្នកខ្លះលើកឡើងឡើយការអាងរបស់លោកខេមបែបនេះដោយសារតែលេចឮថាបើកុំតែលោកព្រីសវ័តចូលក្លាក់ស៊ីគុំអីលោកខេមនឹងក្លាយទៅជាតារាល្បីជាងគេនៅក្នុងផលិតកម្មនេះជាក់ជាមិនខានឡើយប៉ុន្តែលោកខេមថាតារាក្លាក់ស៊ីទាំងអស់គេស្រឡាញ់គ្នាដូចបងប្អូនគ្មានបញ្ហាវិវាទណាកើតឡើងនោះទេគូបញ្ជាក់ថាលោកខេមមុនចូលក្នុងផលិតកម្មក្លាក់ស៊ីលោកក៏ជាមុខសញ្ញានៃការចង់បានរបស់ផលិតកម្មហងមីផងដែរប៉ុន្តែផលិតកម្មធំយ៉ាងណាក៏មិនស្មើនឹងទឹកចិត្តដែលលោកខេមរាប់អានជាមួយនឹងថៅកែក្លាក់ស៊ីគឺលោកលេងនវត្រាដែរហេតុនេះហើយគេជឿថាថ្មីត្បិតតែលោកខេមនឹងមិនអាចបានលេខ1នៅក្នុងផលិតកម្មទី2នេះមែនតែតារាចម្រៀងសំនៀងស្អររូបនេះនឹងមិនស្វែងរកទ្រនំថ្មីឡើយព្រោះថាលោកក៏ត្រូវបានគេព្យាករថានឹងក្លាយទៅជាអ្នករកស៊ីធំផ្នែកដីធ្លីហើយឡើងជាអុកញ៉ានេះពេលអនាគតដូចជាលោកព្រីសវ័តនិងលោកខេមរៈស្រីមុនដូចគ្នាបាទប្រភពបានឲ្យដឹងថាអំឡុងពេលដែលលោកខេមដែលរកលុយបានទាំងនៅក្នុងនិងក្រៅស្រុកនោះក៏ទិញបានដីធ្លីមួយចំនួនផងដែរប៉ុន្តែលោកមិនដែលអួតអាងដោយតារាខ្លះទេទើបធ្វើឲ្យមនុស្សមួយចំនួនយល់ច្រឡំថាលោកខេមគឺជាតារាដែកក្រគូបញ្ជាក់ផងដែរថាលោកខេមទើបតែត្រឡប់មកដល់ខ្មែរវិញកាលពីថ្ងៃទី4ខែតុលាឆ្នាំ2022ក្រោយពីរូបគេចេញទៅសម្ដែងនៅក្នុងសហរដ្ឋអាមេរិកនិងដើរកំសាន្តជាមួយនឹងភរិយារបស់លោកគឺអ្នកនាងស្រីកានៅបារសរុប2ខែហើយពេលនេះលោកខេមប្រឹងរកលុយពីខនសឺតនៅក្នុងស្រុកនារដូវក្តៅនេះវិញម្ដងអតីតអ្នករត់ម៉ូតូឌុបមកពីខេត្តកំពង់ឆ្នាំងក្លាយទៅជាតារាល្បីរូបនេះលែងខ្លាចរឿងគៀកកាយភរិយាជាមហោទៀតហើយព្រោះរយៈពេលជាង1ឆ្នាំនេះលោកនិងអ្នកនាងស្រីកាបានបង្ហាញនូវភាពផ្អែមល្ហែមស្នេហ៍ដូចជាគូស្នេហ៍តារាដទៃទៀតដែរបន្ទាប់ពីត្រូវបានគេសង្ស័យថាលោកមានកូន2តែលោកខេមបានប្រកែកយ៉ាងណាតម្រុយនៃមង្គលការរបស់លោកខេមនិងអ្នកនាងស្រីកានៅតែស្ងាត់នៅឡើយខណៈដែល fan ខ្លះបានលើកឡើងថាតាំងពីលោកខេមបញ្ចេញនៅភរិយាមកអាជីពចម្រៀងរបស់លោកក៏ហាក់នៅត្រឹងជាងមុនហើយនៅតាមបណ្ដាឆាកតន្ត្រីទាំងឡាយ fan ស្រីៗលែងសូវហ៊ានចាប់លោកអោបថើបដូចមុនទៀតហើយព្រោះខ្លាចថាភរិយាដែលតាមលោកស្អិតនោះប្រច័ណ្ឌប៉ុន្តែតារាកាន់គ្រីស្ទៀនគឺលោកខេមធ្លាប់បានប្រាប់ថាលោកនឹងរៀបការនៅក្នុងពេលវេលាដ៏ឆាប់ខាងមុខនេះមិនប្រើពេលយូរតទៅទៀតនោះទេព្រោះរឿងមានគូជីវិតជាច្បាប់ធម្មជាតិហើយនេះលោកមិនខ្លាចការធ្លាក់កោតដោយសារតែមានគ្រួសារនោះឡើយបាត់គូបញ្ជាក់ផងដែរថាក្រៅពីលោកខេមតារាដែលកាន់គ្រីស្ទៀនមានដូចជាអ្នកនាងពេជ្រសុភានិងសំអល់អេណាអូមីជាដើមខណៈដែលលោកឈឹមសក្តានិងរតនពិសិដ្ឋនៅចូលមិនទាន់សុបនៅឡើយបាទដូច្នេះព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកកាន់ព័ត៌មានទី3
បាទសូមស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានទី3ក្រោមចំណងជើងថាមិនប្រកាន់ខ្លួន Freshy Boy ប៊ុនលីម៉ាក្រៅពីការងារសម្ដែងស៊ូធ្វើការងារនៅក្នុងហាង Oyster មួយកន្លែងមហាជននិយមតាមដានខ្សែភាពយន្តនិយាយពីសាច់រឿងពិតនៅក្នុងសង្គមរបស់ផលិតកម្មសាស្ត្រាច្បាស់ជាបានស្គាល់ហើយអតីត Freshy Boy ឆ្នាំ2008តារាសម្ដែងប្រុសឈ្មោះថាប៊ុនលីម៉ាដែលអ្នកដឹកនាំរឿងនិយមឲ្យលោកសម្ដែងជាតួអង្គមនុស្សខូចខិលក្បត់ចិត្តប្រពន្ធដូចជាក្នុងរឿងតណ្ហារឿងព្រោះតែស្រីរឿងពីប្រពន្ធដើមខ្ល้ายទៅជាប្រពន្ធចុងជាដើមមិនត្រឹមតែជាតារាសម្ដែងតែប៉ុណ្ណោះទេលោកប៊ុនលីម៉ាក៏មាននៅអាជីពជាអ្នកថតរូបជំនាញមួយរូបផងដែរដោយកន្លងមកលោកបានបង្ហាញសមត្ថភាពថតរូបនិង Pre-wedding យ៉ាងស្រស់ស្អាតជាច្រើនរយៈពេលប្រមាណជាង1ឆ្នាំចុងក្រោយនេះមហាជនអ្នកគាំទ្រលោកប៊ុនលីម៉ាក៏កំពុងតែចាប់ក្រសែភ្នែកដល់រូបលោកដោយសារតែសពថ្ងៃនេះលោកបានចាប់យកការងារមួយផ្នែកទៀតជាបុគ្គលិកនៅក្នុងហាង Oyster ល្បីឈ្មោះមួយដោយលោកមានតួនាទីជាច្រើនដូចជាអ្នកចាត់ការទូទៅរត់តុកគិតលុយដឹកជញ្ជូនម្ហូបនិងពេលខ្លះដើរផ្សារទិញអីវ៉ាន់ថែមទៀតផងទូនាទីខាងលើនៅក្នុងហាង Oyster ល្បីឈ្មោះនេះដែរបានធ្វើឲ្យមហាជនអ្នកគាំទ្រជាច្រើនបានសរសើរដល់លោកប៊ុនលីម៉ាថាពិតជាដាក់ខ្លួនយ៉ាងខ្លាំងបើទោះបីជាលោកជាតារាសម្ដែងមានប្រជាប្រិយភាពតែងខ្លួនសង្ហាសង្ហានៅមុខកាមេរ៉ាតែការងារនៅក្នុងហាងវិញគឺខុសគ្នាស្រឡះបើយ៉ាងណាអាជីពនៅក្នុងហាងនោះដែរលោកប៊ុនលីម៉ាក៏តែងតែបង្ហោះសារខ្លីៗនៅលើបណ្ដាញសង្គម Facebook របស់លោកដែលលោកថាបើទោះបីជាការងារអ្វីក៏ដោយឲ្យតែជាការងារសុចរិតគឺលោកពេញចិត្តនឹងធ្វើទាំងអស់បាទពុកម៉ែបងប្អូនទាំងអស់គ្នាព័ត៌មានទី3នេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាខ្លាំងមែនទែនដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដាននូវព័ត៌មានទាំង3នេះតាំងពីដើមរហូតដល់ចប់និងសូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារ